នៅខោពីការត្រៀមនៃខេត្តកោះកុងទេតែសេចក្ដីជនអភិបាលខេត្តតាកែវអាដាមអ្វីសម្ដែងក៏បានបញ្ជាក់ព្រមទាំងអំពីនិយដល់ពលរដ្ឋជាពិសេសគឺក្រុមយុវជនតែម្ដងកុំឲ្យមានការប្រមូលផ្ដុំឬក៏ការជួបជុំដោយការញុះញង់ពីក្រុមជ្រុលនៅក្រៅប្រទេសដែលធ្វើឲ្យមានបាតកម្មកើតឡើងនៅក្នុងប្រទេសកម្ពុជានោះឡើយនៅក្នុងកិច្ចសម្ភាសជាមួយ BTV នៅថ្ងៃ14សីហានេះអភិបាលខេត្តតាកែវអាដាមអ្វីសម្ដែងបានបញ្ជាក់ថាប្រសិនបើពលរដ្ឋឬក៏យុវជនទាំងឡាយជឿតែតាមការញុះញង់របស់ក្រុមប្រឆាំងជ្រុលនិយមនាំគ្នាបាតកម្មវានឹងបង្កឲ្យមានអសន្តិសុខដល់ប្រទេសជាតិនិងនាំឲ្យបែកបាក់សាមគ្គីភាពនិងសន្តិភាពដែលរាជរដ្ឋាភិបាលបានស្វែងរកបានដោយលំបាកការបែកបាក់គ្នាឈ្លោះទាស់តែងគ្នាបានកើតឡើងជាង500ឆ្នាំមកហើយប្រទេសកម្ពុជាទើបតែមានសុខសន្តិភាពប្រមាណជា2ទសវត្សរ៍ចុងក្រោយដូច្នេះត្រូវតែប្រឹងប្រែងនៅក្នុងការជួយរួមអភិវឌ្ឍប្រឹងប្រែងដើម្បីក្រុមគ្រួសារនិងសង្គមជាតិអាចារ្យបានបន្តទៀតថាក្នុងនាមជាប្រធានគណៈបញ្ជាការឯកភាពរដ្ឋបាលខេត្តបានចេញបទបញ្ជាយ៉ាងតឹងរ៉ឹងដល់រដ្ឋបាលក្រុងស្រុកនិងសមាជិកពាក់ព័ន្ធធ្វើការតាមដានត្រួតពិនិត្យរាល់ការប្រមូលផ្ដុំនិងមិនអនុញ្ញាតឲ្យមានការប្រមូលផ្ដុំដោយខុសច្បាប់ណាមួយកើតឡើងនៅទឹកដីខេត្តតាកែវនោះឡើយសូមអំពាវនាវដោយទទូចចំពោះកូនក្មួយជាយុវជនត្រូវគោរពនិងអនុវត្តច្បាប់ឲ្យបានខ្ជាប់ខ្ជួនមិនត្រូវធ្វើអ្វីតាមការញុះញង់ពីជនអកតញ្ញូនៅក្រៅប្រទេសណាត្រូវគិតគូរអំពីសុខទុក្ខប្រទេសជាតិរបស់យើងកូនក្មួយមានការងារធ្វើក្រោមម្លប់នៃសន្តិភាពដែលយើងរកបំផាក់នឹងរកក្នុងរង្វង់ជាង500ឆ្នាំមិនងាយមានទេអញ្ចឹងឱកាសផ្ដល់អាកាសការងារដល់កូនក្មួយនេះគឺកូនក្មួយត្រូវប្រឹងប្រែងរៀនសូត្រអភិវឌ្ឍខ្លួនទៅបើយើងមានការងារធ្វើយើងប្រឹងប្រែងធ្វើការដើម្បីជីវភាពរបស់ផងយើងកុំទៅចូលរួមបាតកម្មកោតកម្មដែលជាអំពើមិនត្រឹមត្រូវវានាំដល់ការរំខានវានាំដល់អសន្តិសុខសម្រាប់ប្រទេសជាតិគណៈវិជាការឯកភាពរដ្ឋបាលខេត្តបានចេញនូវវិធានការយ៉ាងតឹងរ៉ឹងបាទគឺគ្រប់គណៈជាការឯកភាពរដ្ឋបាលក្រុងស្រុកតាមដានត្រួតពិនិត្យអំពីការប្រមូលផ្ដុំមិនអនុញ្ញាតឲ្យកូនក្មួយប្រមូលផ្ដុំទេព្រោះវាមិនបានផ្ដល់ផលប្រយោជន៍អីសម្រាប់កម្ពុជាទេអញ្ចឹងត្រូវកុំត្រូវប្រមូលផ្ដុំគ្នាធ្វើរឿងមិនត្រឹមត្រូវពីព្រោះគណៈជាការឯកភាពរដ្ឋបាលខេត្តរដ្ឋបាលក្រុងស្រុកគឺនឹងអនុវត្តច្បាប់ហើយពេលនោះឯងតែកូនក្មួយអាចប្រឈមជាមួយនឹងផ្លូវច្បាប់ពីព្រោះអានេះវាតាក់ទងទៅនឹងសន្តិសុខសម្រាប់ធនសាធារណៈដែលអាជ្ញាធរសាធារណៈត្រូវតែគ្រប់គ្រងឲ្យបានអញ្ចឹងសូមអំពាវនាវដល់ទទូចនិយាយនេះមិនចោតកូនក្មួយទេបើខំថាកូនក្មួយមួយចំនួនទូចដែលល្ងឹតល្ងល់ជាមួយនឹងពាក្យពេចន៍ល្អរបស់អ្នកដទៃចង់ឲ្យប្រទេសឯងទៅដូចប្រទេសបង់ក្លាដេសកូនអាចមើលតាមប្រព័ន្ធបច្ចេកវិទ្យាទំនើបទំនើបមាន Facebook មាន Telegram មាន TikTok អីកូនឯងមើលទៅសួរថាវាជោគជ័យប៉ុណ្ណាវានាំតែប្រទេសខ្ទេចខ្ទាំនៅក្នុងសង្គ្រាមទេវាអត់មានបានផលប្រយោជន៍អីទេបាទហើយនោះទៀតនៅប្រទេសបង់ក្លាដេសនោះវាទៅជាសង្គ្រាមបែបសាសនារួចបើសង្គ្រាមបែបសាសនាវានឹងពិបាកប្រលុតណាស់អញ្ចឹងសូមកូនក្មួយអំពាវនាវដោយទទូចកុំទៅចូលរួមជាមួយក្រុមអកតញ្ញូហើយមានតែការចូលរួមពីកូនក្មួយជាមួយនឹងរាជរដ្ឋាភិបាលជាមួយនឹងអាជ្ញាធរទេគេថាសាមគ្គីរស់បែកបាក់សាមគ្គីស្លាប់ហើយគេព្យាយាមញុះញង់តាមរយៈកូនក្មួយកូនក្មួយខ្លះដែល
អត់បានដឹងពីប្រវត្តិកន្លងមកនៃចេះតែជឿតាមការញុះញង់របស់គេនៅពេលដែលប្រទេសជាតិធ្លាក់ទៅក្នុងភ័យអន្តរាយហើយបានអង្គុយស្ដាយក្រោយអានឹងវាយឺតពេលកូនដូច្នេះសូមអំពាវនាវដោយទទូចកុំទៅធ្វើរឿងដែលមិនត្រឹមត្រូវដូចជាការប្រមូលផ្ដុំការបាតកម្មកោតកម្មអីនេះគឺអាញាធរយើងអត់គ្រប់គ្រងមិនត្រឹមតែមិនគ្រប់គ្រងអាញាធរក្នុងគណៈក្នុងនាមគណៈជាការឯកភាពរដ្ឋបាលខេត្តនឹងចាត់វិធានការដើម្បីសម្ដាប់ធ្នាប់សាធារណៈរបស់សង្គមរបស់យើងអាយរងបានថ្លែងបន្តថាការប្រមូលផ្ដុំធ្វើបាតកម្មទម្លាក់រាជរដ្ឋាភិបាលស្របច្បាប់ដោយយកគំរូតាមប្រទេសបង់ក្លាដេសគឺវាមិនអាចសម្រេចទៅបានតាមផែនការរបស់ក្រមអគតិនោះទេព្រោះកម្ពុជាបច្ចុប្បន្នដឹកនាំដោយរាជរដ្ឋាភិបាលស្របច្បាប់ប្រទេសជាតិក៏កំពុងមានការអភិវឌ្ឍរីកចម្រើនលើគ្រប់វិស័យមានសុខសន្តិភាពមានសេរីភាពគ្រប់បែបយ៉ាងប្រជាពលរដ្ឋយ៉ាងច្រើនលើសលប់គឺគ្រប់គ្រងដល់ការដឹកនាំរបស់រាជរដ្ឋាភិបាលហើយដូច្នេះប្រសិនបើមានការប្រមូលផ្ដុំខុសច្បាប់ណាមួយដែលប៉ះពាល់ដល់សន្តិសុខសាធារណៈក្នុងនាមមន្ត្រីអនុវត្តច្បាប់នឹងចាត់វិធានការភ្លាមៗដើម្បីការពារសុខសុវត្ថិភាពជូនដល់ប្រជាជននិងប្រទេសជាតិ